ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងមកប្រាប់ពីរបៀបធ្វើពងទាចៀនឲ្យកូនរបស់យើងញ៉ាំមកបងប្អូនចាបងមួនគេជាប្រហិតក្តាមយើងអាចហាន់ស្ដើងស្ដើងបែបហ្នឹងក៏បានយើងអាចលក្ខណៈយើងហែកហែកជាសរសៃសរសៃក៏បានដែរចាយើងហាន់ហើយគឺយើងដាក់ជាមួយនឹងពងមួនឬក៏ពងទាតាមការច្នៃប្រឌិតរបស់បងប្អូនទេចាយើងដាក់ចូលអញ្ចឹងទៅហើយបន្ទាប់មកយើងលាយគ្រឿងផ្សំបន្ទាប់ទៀតមានប្រើជាមួយនឹងស្លឹកខ្ទឹមបន្តិចដែរដើម្បីឲ្យវាមានក្លិនឈ្ងុយហ្នឹងបងប្អូនចាហើយគ្រឿងបន្ទាប់នេះគឺនាងខ្ញុំមានប្រើម្សៅរ៉ូតឌីបន្តិចណាយើងប្រើតែល្មមបានហើយចាហើយនាងខ្ញុំមានដាក់ជាមួយនឹងស្ករសបន្តិចដើម្បីឲ្យពងមាន់ឬក៏ពងទារបស់យើងហ្នឹងកាន់តែមានជាតិឆ្ងាញ់គ្រឿងផ្សំសម្រាប់ធ្វើឲ្យកូនកូនយើងញ៉ាំគឺតែបន្តិចទេបងប្អូនហើយយើងកូរច្របល់គ្រឿងទាំងនោះជាមួយនឹងពងមាន់របស់យើងឲ្យវាចូលជាតិគ្នាជាមួយសិនមុននឹងយើងយកទៅដាក់ចៀននៅពេលនេះផងដែរនាងខ្ញុំប្រើខ្ទះហើយនាងខ្ញុំដាក់ឲ្យវារៀងក្តៅបន្តិចទៀតនាងខ្ញុំប្រើជាមួយនឹងប្រេងឆាបើសិនជាបងប្អូនមិនប្រើប្រេងឆាបងប្អូនប្រើជាមួយនឹងខ្លាញ់ជ្រូកឬមួយក៏ប្រេងអ្វីក៏បានដែរចាហើយនាងខ្ញុំថ្ងៃនេះគឺប្រើជាពុំរូបខ្ជូតខ្ជូតសម្រាប់កូនកូនយើងតាក់ទាញអារម្មណ៍ឲ្យគាត់ចង់ញ៉ាំនាងខ្ញុំប្រើជាមួយនឹងរូបកាយទៀតសម្រាប់ការចៀនពងមាន់របស់យើងគឺនឹងខ្ញុំប្រើភ្លើងតែតិចតិចទេមិនអាចប្រើភ្លើងខ្លាំងទេបើមិនអញ្ចឹងធ្វើឲ្យពងមាន់របស់យើងគឺអាចខ្លោចបានណាហើយវាអត់ឆ្អិននេះបងប្អូនចា៎បន្ទាប់ដែលវារៀងក្រៀមបន្តិចហើយនឹងខ្ញុំចាប់ផ្ដើមដោះពុម្ពរបស់យើងចេញហើយយើងប្រែវាទៅជាម្ខាងទៀតអញ្ចឹងទៅឲ្យវារៀងក្រៀមបន្តិចគិតថាឆ្អិនហើយគឺលើកដាក់ចានគឺជាការស្រេចហើយនៅពេលនេះនឹងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នាងខ្ញុំក្នុងការចែករំលែកធ្វើម្ហូបនិងវីដេអូផ្សេងៗទៀតដែលបងប្អូនតែងតែគាំទ្រយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតណាប៉ុន្តែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share មានចំណងអាច comment ខាងក្រោមនៃវីដេអូរបស់នាងខ្ញុំបានពិសេសកុំភ្លេចជួយ subscribe channel ខ្ញុំម្នាក់មួយផងនិងចុចរូបកណ្ដឹងដើម្បីបងប្អូនទាំងអស់គ្នាទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណជម្រាបលាបាយបាយ